សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី11ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រណាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកត្រាំថាកូរ៉េខាងជើងសន្យាថានឹងបញ្ឈប់ការបាញ់សាកល្បងកាំជ្រួចមីស៊ីលលោកត្រាំនឹងធ្វើដំណើរទស្សនកិច្ចជាផ្លូវការលើកទី1ទៅក្នុងតំបន់អាមេរិកឡាទីននៅខែក្រោយរដ្ឋបាលរបស់លោកត្រាំរៀបចំសំណើហាមឃាត់មិនឲ្យលក់ឧបករណ៍បំពាក់ធ្វើឲ្យកាំភ្លើងក្លាយជាកាំភ្លើងស្វ័យប្រវត្តិនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានកិច្ចសម្ភាសជាមួយកញ្ញាសេងរិស័យអ្នកសម្របសម្រួលកម្មវិធីសមភាព Gender ក្នុងវិស័យនយោបាយនៃអង្គការសិលកាស្ដីពីអ្នកតស៊ូមតិថាក្នុងវិបត្តិនយោបាយស្ត្រីជាអ្នករងគ្រោះមុនគេសូមអរលោកអ្នករងចាំស្ដាប់កិច្ចសម្ភាសនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រណាសូមអញ្ជើញចិនដាបាទសូមអរគុណលោកពេជ្រណាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កាលពីថ្ងៃសៅរ៍បានថ្លែងថាប្រទេសកូរ៉េខាងជើងបានសន្យាថានឹងបញ្ឈប់ការបាញ់សាកល្បងកាំជ្រួចមីស៊ីលគឺប្រហែលថ្ងៃបន្ទាប់ពីលោកយល់ព្រមតាមការអញ្ជើញរបស់មេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un ដល់គូឲ្យភ្ញាក់ផ្អើលដើម្បីពិភាក្សាអំពីកម្មវិធីនុយក្លេអ៊ែររបស់ទីក្រុង Pyongyang លោកត្រាំបានបង្ហោះសារនៅលើប្រព័ន្ធ Twitter ថាកូរ៉េខាងជើងមិនបានបាញ់សាកល្បងកាំជ្រួចមីស៊ីលចាប់តាំងពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2017និងបានសន្យាថានឹងមិនធ្វើការបាញ់សាកល្បងទៀតទេរហូតដល់មានកិច្ចប្រជុំរបស់ពួកយើងហើយខ្ញុំជឿថាពួកគេនឹងគោរពតាមការបញ្ញានេះគេនៅមិនទាន់ដឹងច្បាស់ទេថាតើលោកត្រាំចង់សម្ដៅទៅលើគម្រោងជួបប្រជុំជាមួយនឹងមេដឹកនាំលោក Kim Jong-un ឬមួយក៏កិច្ចប្រជុំណាផ្សេងទៀតនោះលោកត្រាំបានថ្លែងការពីព្រឹកថ្ងៃសៅរ៍ម្សិលមិញថាលោកបាននិយាយជាមួយពួកមេដឹកនាំចិននិងជប៉ុនអំពីការយល់ព្រមរបស់លោកតាមការអញ្ជើញរបស់មេដឹកនាំកូរ៉េខាងជើងហើយថាពួកគេបានគាំទ្របេសកកម្មការទូតរបស់លោកដែលមិនធ្លាប់មានពីមុនមកនេះលោកត្រាំបានសរសេរនៅក្នុង Twitter ថាខ្ញុំបាននិយាយជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងយ៉ាងយូរអំពីការជួបប្រជុំរបស់ខ្ញុំជាមួយមេដឹកនាំគីមចុងអ៊ុនហើយលោកប្រធានាធិបតីស៊ីបានប្រាប់ខ្ញុំថាលោកមានការរីករាយដែលសហរដ្ឋអាមេរិកធ្វើការដោះស្រាយបញ្ហាតាមរយៈការទូតជាជាងតាមវិធីផ្សេងដែលគ្មានប្រសិទ្ធភាពនោះសេតវិមានកាលពីថ្ងៃប្រហោះបានប្រកាសថាលោកត្រាំបានយល់ព្រមជួបជាមួយលោកគីមចុងអ៊ុនដោយសង្ឃឹមថានឹងអាចបំបែកភាពតច្រកផ្នែកការទូតរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងដែលបានកាច់កាត់ផ្តាច់ចុងក្រោយជិតមួយទសវត្សរ៍មកនេះសេតវិមានកាលពីថ្ងៃសៅរ៍បានបញ្ជាក់ថាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នឹងជួបជាមួយពួកមេដឹកនាំក្នុងតំបន់នៅក្នុងប្រទេសប៉េរូនៅខែក្រោយនេះជាទស្សនកិច្ចលើកទី1របស់លោកក្នុងឋានៈជាប្រធានាធិបតីទៅកាន់តំបន់អាមេរិកឡាទីនយោងតាមសេចក្តីថ្លែងការណ៍របស់សេតវិមានបានឲ្យដឹងថាដំណើរទស្សនកិច្ចនេះនឹងបង្ហាញពីការប្តេជ្ញារបស់លោកប្រធានាធិបតីក្នុងការរឹតចំណងតាក់ទងជាប្រវត្តិសាស្ត្រឲ្យកាន់តែស៊ីជម្រៅជាមួយនឹងប្រទេសជាដៃគូរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់និងពង្រឹងការប្រាជ្ញារួមគ្នារបស់សហរដ្ឋអាមេរិកដើម្បីបង្កើនសន្តិសុខនិងភាពរុងរឿងសម្រាប់ពលរដ្ឋអាមេរិកទាំងអស់នៅក្នុងទ្វីបអាមេរិកលោកត្រាំនឹងជួបជាមួយប្រធានាធិបតីប៉េរូលោកផេត្រូ ផាប្លូ ឃឺសិនស្គីហើយលោកក៏នឹងចូលរួមក្នុងសន្និសីទកំពូលស្ដីពីទ្វីបអាមេរិកជាមួយនឹងមេដឹកនាំនានាដែលនឹងធ្វើឡើងនៅក្នុងរដ្ឋធានីលីម៉ាប្រទេសប៉េរូផងដែរបន្ទាប់មកទៀតលោកត្រាំនឹងធ្វើដំណើរទៅកាន់ប្រទេសកូឡុំប៊ីដើម្បីជួបប្រជុំជាមួយនឹងលោកប្រធានាធិបតីហ៊ួនម៉ានូអែលសាន់តូសនៅអំឡុងដំណើរទស្សនកិច្ចនេះលោកត្រាំនឹងចូលរួមកិច្ចពិភាក្សាជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំទ្វេភាគីពហុភាគីនឹងការផ្លាស់ប្តូរវប្បធម៌ទៅវិញទៅមកហើយលោកនឹងធ្វើការបញ្ជាក់អំពីការធ្វើពាណិជ្ជកម្មទៅវិញទៅមកដោយយុត្តិធម៌និងសន្តិសុខព្រំដែនផងដែរប្រធានាធិបតីអាមេរិកជាច្រើនរូបបានចូលរួមក្នុងសន្និសីទកំពូលចំនួន7លើកកន្លងមកដែលជាកិច្ចប្រជុំកំពូលត្រូវបានចាត់ទុកថាជាវេទិកាដ៏សំខាន់សម្រាប់ត្រួតពិនិត្យមើលការដឹកនាំរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាមេរិកឡាទីននិងនៅក្នុងតំបន់ការ៉ាបៀន
ដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump កាលពីថ្ងៃសៅរ៍បានរៀបចំសំណើហាមឃាត់មិនឲ្យលក់ឧបករណ៍ដែលធ្វើឲ្យកំភ្លើងពាក់កណ្ដាលស្វ័យប្រវត្តិខ្លាយជាកំភ្លើងស្វ័យប្រវត្តិដែលជាឧបករណ៍ត្រូវបានខ្មានកំភ្លើងយកទៅប្រើប្រាស់បាញ់សម្លាប់មនុស្សយ៉ាងរង្គាលនៅក្នុងរដ្ឋ Las Vegas កាលពីឆ្នាំមុនក្រសួងយុតិធម៌បានរៀបចំបញ្ជូនសំណើជាផ្លូវការទៅកាន់ការិយាល័យគ្រប់គ្រងនិងរៀបចំថវិកាដែលជាសំណើហាមឃាត់មិនឲ្យលក់ឧបករណ៍នេះតទៅទៀតរដ្ឋមន្ត្រីក្រសួងយុតិធម៌លោក Jeff Sessions បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាលោកប្រធានាធិបតី Trump ពិតជាបានបញ្ញាថានឹងធានាសុវត្ថិភាពនិងសន្តិសុខជូនដល់ពលរដ្ឋអាមេរិកគ្រប់រូបហើយលោកបានបញ្ជាឲ្យពួកយើងរៀបចំសំណើហាមឃាត់មិនឲ្យមានការលក់ឧបករណ៍នេះតទៅទៀតហើយនៅទីបំផុតក្រសួងយុតិធម៌បានបញ្ជូនសំណើនេះទៅការិយាល័យគ្រប់គ្រងនិងរៀបចំថវិកាឲ្យបានដឹងពីសំណើនេះនិងត្រូវបញ្ចូលទៅក្នុងច្បាប់កំភ្លើងជាតិនិងការត្រួតពិនិត្យការប្រើប្រាស់កំភ្លើងផងដែរសមាគមកំភ្លើងជាតិ NOA មិនទាន់ធ្វើការឆ្លើយតបទៅនឹងចំណាត់ការនាពេលថ្មីៗនេះរបស់រដ្ឋបាលលោកត្រាំនៅឡើយទេប៉ុន្តែសមាគមនេះធ្លាប់បាននិយាយកាលពីពេលកន្លងមកថាខ្លួននឹងរងចាំការផ្សព្វផ្សាយពីបម្រាមនេះជាមុនសិនមុននឹងសម្រេចថាតើត្រូវមានជំហរបែបណានោះThe Voice of America, VOA. កងកម្លាំងរដ្ឋាភិបាលសេរីកាលពីថ្ងៃសៅរ៍បានកាត់ផ្តាច់ទីប្រជុំជនធំបំផុតនៅក្នុងតំបន់គូតាភៀកកង្កាតចេញពីតំបន់ដែលកាន់កាប់ដោយពួកឧទាមនៅជិតទីក្រុងដាម៉ាស់ដែលបានធ្វើការប្រយុទ្ធអស់រយៈពេល20ថ្ងៃបណ្តាលឲ្យពលរដ្ឋជាង 1,000 នាក់បានបាត់បង់ជីវិតកងទ័ពរដ្ឋាភិបាលនិងកងជីវពលជាសម្ព័ន្ធមិត្តបានចាប់ផ្តើមធ្វើប្រតិបត្តិការយោធារបស់ពួកគេនៅក្នុងតំបន់គូតាភៀកកង្កាតកាលពីថ្ងៃទី18ខែកុម្ភៈនិងបានធ្វើការវាយលុកទៅលើតំបន់ជាងពាក់កណ្ដាលនៃតំបន់នេះដែលជាការប្រឆាំងទៅនឹងការអំពាវនាវរបស់សកលលោកឲ្យបញ្ឈប់អំពើហិង្សានៅក្នុងតំបន់នេះការប្រយុទ្ធដែលបានធ្វើឡើងតាមយុទ្ធសាស្ត្របំបែកនិងបង្ក្រាបនេះបានដណ្ដើមយកតំបន់ដែលគ្រប់គ្រងដោយពួកឧទាមហើយកងកម្លាំងរដ្ឋាភិបាលកាលពីថ្ងៃសៅរ៍បានទទួលជោគជ័យក្នុងការដណ្ដើមយកទីក្រុងដូម៉ាដែលជាទីក្រុងសំខាន់ក្នុងតំបន់គូតាពីពួកឧទាមយោងតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សសេរី Syrian Observatory for Human Rights បានឲ្យដឹងថាកងកម្លាំងរដ្ឋាភិបាលសេរីបានកាត់ផ្តាច់ផ្លូវភ្ជាប់ពីទីក្រុងដូម៉ាជាមួយនឹងទីក្រុងហារ៉ាស្តានៅភាគខាងលិចនិងដណ្ដើមបានទីក្រុងមីស្រាបាផងដែរលទ្ធផលខ្លះៗនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីក្នុងប្រទេសសេរីឡេអូនបានចេញផ្សាយកាលពីថ្ងៃសៅរ៍ហើយបានបង្ហាញថាមកដល់ពេលនេះគ្មានគណៈបកណាមួយទទួលបានសម្លេងគ្រប់គ្រងលើសលប់គ្រប់គ្រាន់ដើម្បីឈ្នះការបោះឆ្នោតដែលបានធ្វើឡើងកាលពីថ្ងៃពុធកន្លងទៅនេះដោយពួកអ្នកសង្កេតការណ៍បានរិះគន់ថាប៉ូលីសបានគៀបសង្កត់លើពួកប្រឆាំងទាំងមុននិងក្រោយការបោះឆ្នោតលទ្ធផលដែលទទួលបានពីស្ថានីយ៍បោះឆ្នោតចំនួន 25% នៃស្ថានីយ៍បោះឆ្នោតនៅក្នុងស្រុកចំនួន15បានបង្ហាញថាគណៈបកសមាជប្រជាជនដែលជាគណៈបកកាន់អំណាចរបស់លោកសាមូរ៉ាខាមារ៉ាបានទទួលសម្លេងគ្រប់គ្រងចំនួន 45.6% នាំមុខគណៈបកពលរដ្ឋសេឡារីអូនដែលជាគណៈបកប្រឆាំងរបស់លោកជីលឺសម៉ាដាបាយូដែលទទួលបានសម្លេង 42% នេះបើយោងតាមគណៈកម្មការជាតិរៀបចំការបោះឆ្នោតឯករាជ្យក្នុងប្រទេសសេរីឡេអូនបេក្ខជនប្រធានាធិបតីចាំបាច់ត្រូវទទួលបានសម្លេងគ្រប់គ្រងជាង 55% ដើម្បីឈ្នះនៅក្នុងការបោះឆ្នោតជុំទី1បើមិនដូច្នេះទេនឹងមានការប្រកួតរវាងបេក្ខជននៅចំណាត់ថ្នាក់កំពូលទាំងពីរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងផ្សព្វផ្សាយពីលទ្ធផលបន្ថែមទៀតនៅពេលដែលទទួលបានលទ្ធផលបន្ថែមពីស្ថានីយ៍បោះឆ្នោតទាំងអស់ពិភពលោកប្រពតិវានារីអន្តរជាតិក្នុងសប្តាហ៍នេះនៅកម្ពុជាវិញអ្នកខ្លាំមើលនិងអ្នកតស៊ូមតិបាននិយាយថាបញ្ហាស្ត្រីនៅតែមានលក្ខណៈប្រឈមដូចឆ្នាំមុនដែរក៏ប៉ុន្តែគេបានអង្កេតឃើញការចូលរួមយ៉ាងសកម្មជាងមុនក្នុងវិស័យសេដ្ឋកិច្ចនិងការងារខណៈដែលនៅចំកណ្ដាលនៃវិបត្តិនយោបាយដ៏ជ្រាលជ្រៅស្ត្រីជាភេទងាយរងគ្រោះជាងបុរសលោកអូនឆេងប៉នៃ VOA បានជជែកជាមួយនឹងកញ្ញាសេងរិស័យអ្នកសម្របសម្រួលកម្មវិធីសមភាព Gender ក្នុងវិស័យនយោបាយនៃអង្គការសិលាការដែលត្រូវបានវាបរៀងជូនពីរាជធានីភ្នំពេញដូចតទៅសូមគោរពជំរាបសួរកញ្ញាសេរីស័យអ្នកសម្របសម្រួលកម្មវិធីសមភាព Gender ក្នុងវិស័យនយោបាយនៃអង្គការសិលាការបាទអរគុណច្រើនហើយជាបឋមសូមគោរពជំរាបសួរប្រិមិត្តអ្នកស្ដាប់វិទ្យុ VOA ទាំងអស់ចា៎កញ្ញាសេរីស័យសំណួរដំបូងរបស់ខ្ញុំនឹងចង់ដឹងថាតើយើងអាចបរិយាយ៉ាងណាដែរអំពីស្ថានភាពទូទៅនៃស្ត្រីនៅប្រទេសកម្ពុជានាឆ្នាំកន្លងទៅនេះបាទ
បើសិនបើមើលទៅលើរយៈពេល1ឆ្នាំនេះបញ្ហាប្រឈមរបស់ស្ត្រីมันមានអីខុសប្លែកអំពីបញ្ហាប្រឈមពីឆ្នាំកន្លងទៅទេក៏ប៉ុន្តែភាពប្រសើរឡើងនៃការកាត់បន្ថយការប្រឈមហ្នឹងក៏មានមួយចំនួនដែរនៅខាងក្នុងនោះហើយការប្រឈមដែលយើងមើលឃើញធំធំភាគច្រើនខ្ញុំសូមបញ្ជាក់ទៅលើវិស័យធំធំឧទាហរណ៍ដូចស្ត្រីនៅក្នុងវិស័យនយោបាយហ្នឹងចំនួនស្ត្រីនៅក្នុងការចោះឈ្មោះនៅក្នុងក្រុមប្រឹក្សាគុំសង្កាត់ការចោះថ្នាក់ជាតិឬមួយក៏ថ្នាក់ឯដោយសារថ្នាក់ជាតិយើងអត់ទាន់មានការបោះឆ្នោតទេក៏ប៉ុន្តែជាបឋមយើងនឹងអំពីទិន្នន័យមួយដែលមានការធ្លាក់ចុះនោះគឺការធ្លាក់ចុះចំនួនស្ត្រីដែលជាតំណាងរាស្ត្រជាស្ត្រីនៅក្នុងរដ្ឋសភាជាតិដោយសារតែមានការបន្តពីការរំលាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងទៅចំនួនស្ត្រីនៅសល់ប្រហែលជា 10% ជាងទេបើប្រៀបធៀបជាមួយនឹងសមាជិកសភាសរុបបញ្ហានានាដូចជាបញ្ហាអំពើហិង្សាបញ្ហារំលោភអីផ្សេងផ្សេងយើងមើលឃើញថាករណីនេះនៅតែកើតឡើងបើទោះបីជាមានការខិតខំប្រឹងប្រែងអំពីរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរផ្សេងផ្សេងអ្វីដែលជាការបារម្ភជាងគេគឺមើលឃើញថាករណីរំលោភអ្នកដែលគាត់ប្រព្រឹត្តហ្នឹងកាន់តែក្មេងទៅក្មេងទៅហើយអ្នកទទួលរងនោះក៏ក្មេងដែរបានន័យថាអ្នកដែលគាត់រំលោភគេហ្នឹងកាន់តែក្មេងទៅហើយអ្នកដែលទទួលរងភាគច្រើនហ្នឹងក៏ជាក្មេងដែរដោយសារតែការមិនមានសុវត្ថិភាពគ្រប់គ្រាន់ដើម្បីឲ្យស្ត្រីគាត់ចេញទៅខាងក្រៅហ្នឹងវាធ្វើឲ្យជនល្មើសហ្នឹងអាចឆ្លៀតឱកាសធ្វើបានស្របពេលដែលកាលនៅមានទស្សនៈមួយចំនួននៅយល់ឃើញថានៅពេលដែលមានករណីរំលោភហ្នឹងឡើងគេសួរថាស្ត្រីហ្នឹងមានសៀកខ្លីទេស្ត្រីហ្នឹងមានដាវយប់ទេឬមួយក៏អីយ៉ាងចឹងវាធ្វើឲ្យការមើលឃើញនេះមិនបានបន្ទោសទៅលើអ្នកដែលប្រព្រឹត្តទេតែនៅបន្ទោសទៅលើជនរងគ្រោះចឹងយើងមើលឃើញថារយៈពេល1ឆ្នាំនេះអង្គការស្ត្រីជាច្រើនបានធ្វើការផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរការគិតដោយផ្ដោតទៅលើអ្នកដែលប្រព្រឹត្តជាជាងការស្ដីបន្ទោសទៅលើជនរងគ្រោះហើយងាកមកមើលស្ត្រីនៅក្នុងវិស័យការងារវិញទាំងផ្នែក formal និង informal ក្រៅប្រព័ន្ធនិងក្នុងប្រព័ន្ធវិញយើងមើលឃើញថាកម្មការនេះលោកបានទទួលកិច្ចការងារច្រើនបើទោះបីជាមានស្ថានភាពលំបាកនៅក្នុងជីវភាពរស់នៅក៏ពិតមែនប៉ុន្តែយើងមើលឃើញថាមួយរយៈមួយឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបានផ្ដល់ជាកញ្ចប់អត្ថប្រយោជន៍ផ្សេងៗជាពិសេសសម្រាប់ស្ត្រីឲ្យមានថវិកាសម្រាប់ការសម្រាកលំហែមាតុភាពក្រៅពីការសម្រាកកូនរបស់ពួកគាត់តែវានៅតែជាកញ្ចបញ្ហាប្រឈមដែលយើងបានទទួលដឹងពីព័ត៌មានអំពីអង្គការដៃគូដែលគាត់ធ្វើកិច្ចការងារផ្ទាល់ជាមួយនឹងគណៈកម្មការដោយសារតែនៅក្នុងច្បាប់បាននិយាយថានៅពេលដែលបុគ្គលិកនេះជាបុគ្គលិកពេញសិទ្ធិវាមានករណីមាន2នៅខាងក្នុងនឹងមានដូចចាក់ខ្លះនៅពេលដែលគាត់ដឹងថាគាត់នឹងពោះធំគាត់ដេញគាត់ចាញ់អញ្ចឹងដោយសារតែកងត្រាការងារគាត់នឹងរយៈពេលខ្លីអញ្ចឹងទៅគាត់បញ្ចប់អត់មានបន្តទៀតដោយសារតែគាត់នឹងទំងន់អញ្ចឹងទៅពោះធំអញ្ចឹងអត្ថប្រយោជន៍បានទៅដល់ហើយប៉ុន្តែយើងត្រូវមើលថាធ្វើមិនដើម្បីឲ្យស្ថានភាពចាក់ស្ដែងនឹងគាត់អាចឈោងចាប់យកអត្ថប្រយោជន៍នឹងបានមែនឈានមកមើលស្ត្រីនៅក្នុងភាពជាសហគ្រិនភាពវិញខ្ញុំមើលឃើញថាស្ត្រីច្រើនណាស់ឥឡូវនេះបានខ្លាចទៅជាម្ចាស់សហគ្រាសក៏ដូចជាមុខចំនួនផ្សេងផ្សេងហើយក្មេងៗវាជាមោទនភាពមួយសម្រាប់ទាំងអស់គ្នាដែរថាស្ត្រីអាចឈោងចាប់មុខតំណែងជាថ្នាក់ដឹកនាំជា CEO ឬមួយក៏អីចឹងនាយកប្រតិបត្តិនៅក្នុងសង្គមផ្សេងផ្សេងអញ្ចឹងយើងមើលឃើញថាស្របពេលដែលមានបញ្ហាប្រឈមជាច្រើនក្នុងរយៈពេល1ឆ្នាំតែក៏យើងឃើញមានការលូតលាស់ជាច្រើនជាផលវិជ្ជមាននៅខាងក្នុងនោះដែរស្របពេលជាមួយនឹងការចូលរួមរបស់ស្ត្រីវ័យក្មេងនៅក្នុងសកម្មភាពសង្គមក៏មានការផុសផុលជាងមុនចា៎បាទសំណួរបន្ទាប់របស់ខ្ញុំគឺថាតើដោយសារគេអង្កេតឃើញថាមានការចូលរួមយ៉ាងផុសផុលពីសំណាក់ស្ត្រីទាំងក្នុងវិស័យអប់រំសិក្សាធិការវិស័យការងារវិស័យនយោបាយនិងសេដ្ឋកិច្ចជាដើមបើតាមការអង្កេតរបស់កញ្ញាតើអ្វីទៅជាកត្តាដែលជំរុញឲ្យមានការចូលរួមច្រើនយ៉ាងដូចនេះបាទចា៎យើងមើលឃើញការចូលរួមសកម្មកន្លងទៅនេះវាមានរឿងហេតុផលប្រមាណដែរពាក់ព័ន្ធជាមួយនឹងលទ្ធភាពក្នុងការទទួលបានព័ត៌មានរបស់ស្ត្រីវ័យក្មេងមានចំនួនច្រើនដោយសារតាមរយៈប្រព័ន្ធបណ្ដាញសង្គមក៏ដូចជាទូរទស្សន៍ក៏ដូចជាកម្មវិធីវិទ្យុផ្សេងផ្សេងអញ្ចឹងទៅធ្វើឲ្យគាត់ហ្នឹងកាន់តែយល់ដឹងអំពីទុននីតិនិងសិទ្ធិរបស់គាត់ក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍសង្គមហើយនឹងឱកាសដែលគាត់ទទួលបានពីព្រោះអីអង្គការក៏ដូចជារដ្ឋាភិបាលខ្ញុំមើលឃើញចំនួនអ្នកដែលគាត់ចូលជាមន្ត្រីរាជការនៅមួយឆ្នាំនេះណាក្មេងៗច្រើនមែនតើយុវជនតែម្ដងអញ្ចឹងទៅដោយសារតែលទ្ធភាពទទួលបានព័ត៌មានហើយស្របពេលជាមួយនឹងការទទួលបានការជំរុញនិងការបាក់ចិត្តជាងមុនតិចក្នុងការអនុញ្ញាតឲ្យកូនស្រីក្នុងការទទួលបានការសិក្សាមួយដែលមានភាពប្រសើរឡើងជាងនៅពេលមុនចា៎គេអង្កេតឃើញថាក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិដោយមានការដាក់បញ្ចូលតំណែងរាជ55រូប
ចូលទៅបំពេញចន្លោះនៃអវត្តមានគណៈបកមួយនេះនៅក្នុងរដ្ឋសភាគឺក្នុងចំណោមនោះគេមានឃើញស្ត្រីតែ2រូបទេរីឯក្នុងការបោះឆ្នោតប្រសិទ្ធិកន្លងទៅដែលមានកៅអីប្រកួតប្រជែងចំនួន58ហ្នឹងមានតែស្ត្រី5រូបទេដែលបានឈ្នះអាសនៈតើតួលេខនេះវាឆ្លុះបញ្ចាំងយ៉ាងដូចម្តេចដែរដល់បញ្ហានៃការតំណាងរបស់ស្ត្រីនៅថ្នាក់ជាតិបាទតួលេខនេះបានប្រាប់យើងរឿងមួយដែលសំខាន់គឺយើងចង់ប្រាប់ថានៅក្នុងកលតិសៈណាក៏ដោយស្ត្រីរងគ្រោះខ្លាំងជាងគេបងអស់មិនថាវិបត្តិនយោបាយមិនថាសង្គ្រាមមិនថាវិបត្តិសេដ្ឋកិច្ចឬមួយក៏អីដោយសារស្ត្រីគាត់បានរួមចំណែកយ៉ាងច្រើននៅខាងក្នុងការឈរឈ្មោះរួមចំណែកយ៉ាងច្រើននៅខាងក្នុងវិស័យសេដ្ឋកិច្ចរួមចំណែកយ៉ាងច្រើននៅក្នុងការគៀងគរជាពិសេសការធ្វើការងារផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋនៅក្នុងថ្នាក់ឃុំជាពិសេសថ្នាក់មូលដ្ឋានខ្ញុំដោយសារតការវិបត្តិនយោបាយមួយនេះធ្វើឲ្យស្ត្រីជាច្រើនបានបាត់បង់ឱកាសរបស់ខ្លួនឯងនៅខាងក្នុងការចូលរួមចំណែកហ្នឹងអញ្ចឹងទៅការបាត់បង់ឱកាសហ្នឹងវាធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងទាំងរដ្ឋាភិបាលទាំងសង្គមស៊ីវិលទាំងដៃគូពាក់ព័ន្ធផ្សេងៗទៀតហ្នឹងហាក់បីដូចជាធាក់ថយក្រោយវិញខ្លាំងមែនទែនស្របពេលដែលយើងព្យាយាមរុញទៅមុខជាមួយនឹងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅឆ្នាំ2030ដែលធានាបានថា50-50ឥឡូវនេះឃើញថាបានតែ 10% ជាងនៅក្នុងរដ្ឋសភាជាតិយើងនឹងសួរមកខ្លួនឯងមានថាតើយើងត្រូវប្រឹងប្រមាណទៀតដើម្បីឲ្យបាន 40% ទៀតដល់ឆ្នាំ2030បើយើងគិតពីឥឡូវនេះទៅឆ្នាំនេះឆ្នាំ2018ហើយចាហើយចិត្តគៀកចិត្តបោះឆ្នោតហើយអញ្ចឹងទៅនៅសល់ពេលតែប្រមាណឆ្នាំមិនយូរយើងបោះឆ្នោតបានប្រមាណដងទៀតញ្ញន្តបសិនបើគណៈបកនយោបាយទាំងអស់ក្នុងការឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខិតជិតមកដល់នេះមិនដាក់បេក្ខភាពស្ត្រីឲ្យនៅឈរលេខរៀងដែលជាប់ទៅតាមអ្វីដែលការទទូចសុំក្នុងសំណុំពរនិងជាអនុសាសន៍ដែលលើកឡើងពីអង្គការសង្គមស៊ីវិលក្នុងការដាក់បេក្ខភាពស្ត្រីនៅក្នុងលេខរៀងដែលឆ្លាស់ឬមួយក៏លេខរៀងដែលនៅផ្នែកខាងលើដែលអាចជាប់បានទេការសម្រេចបាននៅក្នុងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនេះនឹងបរាជ័យដោយតែអ្វីដែលយើងទទួលជាមេរៀនហើយស្រាប់នៅខាងក្នុងគោលដៅអភិវឌ្ឍសហសវត្តកន្លងទៅនេះចឹងទៅយើងសូមខ្ញុំជឿឱកាសនេះទទួលទៅគណៈបកនយោបាយទាំងអស់ដែលប្រុងប្រៀបខ្លួនចូលរួមនៅក្នុងការប្រកួតប្រជែងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018នេះសូមគិតគូរឲ្យមែនទែនក្នុងការដាក់បេក្ខភាពស្ត្រីខ្ញុំមិនជឿថាស្ត្រីមិនមានសមត្ថភាពក្នុងការធ្វើនេះបើសិនជាស្ត្រីមិនមានសមត្ថភាពមិនមែនអ្នកនៅខាងក្នុងឃុំដែលយើងធ្វើការជាមួយដែលយើងបានធ្វើការស្រាវជ្រាវបានឆ្លើយមកវិញថាស្ត្រីធ្វើការមានប្រសិទ្ធភាពមានការឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋជាជាងឃុំដែលអត់មានស្ត្រីអញ្ចឹងទៅវាមិនមែនសម្រាប់តែថ្នាក់ឃុំទេសូម្បីតែថ្នាក់ជាតិក៏ដោយអញ្ចឹងនៅពេលដែលយើងឈានទៅរកលទ្ធិជាធិបតេយ្យពេលយើងឈានទៅរកគោលដៅប្រកបដោយចីរភាពហើយនៅពេលដែលយើងមើលទៅលើគេហៅថាស៊ីមរបស់គោលដៅវត្តប្រកបដោយចីរភាពដែលនិយាយថានឹងមិនទុកអ្នកណាម្នាក់ចោលអញ្ចឹងបើសិនជាស្ត្រីមិនបានចូលរួមស្មើមុខស្មើមាត់ចំនួននិងគុណភាពក្នុងការឆ្លើយតបក្នុងការធ្វើការគោលនយោបាយក្តាប់ច្បាប់ផ្សេងផ្សេងទៀតសួរថាស្ត្រីប្រមាណអ្នកដែលត្រូវបានទុកចោលច្រើនមិនមែនតែមួយទេដោយដែលកញ្ញាបានមានប្រសាសន៍ហើយថាឥឡូវនេះវាមានការចូលរួមយ៉ាងច្រើនអំពីស្ត្រីនៅក្នុងវិស័យនានាខណៈដែលមានការចូលរួមកាន់តែសកម្មនៅក្នុងវិស័យសេដ្ឋកិច្ចនិងការងារពីសំណាក់ស្ត្រីហ្នឹងតើស្ត្រីខ្លួនឯងហ្នឹងមានការរំពឹងទុកអ្វីខ្លះពីសង្គមជាតិនិងសហគមន៍នៅជុំវិញខ្លួនបាទភ្ជាប់ជាមួយនឹងការប្រជុំមានដែររឿងការជំរុញការចូលរួមរបស់ស្ត្រីទាមទារឲ្យមានការបាក់ចិត្តឲ្យទលាយមែនទែនអំពីសហគមន៍អំពីអ្នកជំនាញខ្លួនរបស់គាត់ហើយអំពីការយល់ឃើញអំពីសារៈសំខាន់របស់ស្ត្រីដរាបណាមិនមានការយល់ឃើញពីប្រសិទ្ធភាពនិងសមិទ្ធផលរបស់ស្ត្រីទេរឿងនេះនៅកើតមានហើយឆ្លើយត្រឡប់មកវិញទៀតថាដោយសារតែផ្នែកកំណត់នៃការមើលឃើញថាអ្នកដឹកនាំគេបានជាពិសេសរឿងនយោបាយជារឿងអីហ្នឹងគួរតែប្រុសដោយសារមនុស្សប្រុសខ្លាំងចិត្តដាច់សម្រាប់ខ្ញុំជាយុវជនម្នាក់ក៏ជាសកម្មជនម្នាក់ក៏ជាអ្នកធ្វើការរឿងស្ត្រីម្នាក់ខ្ញុំត្រូវការអ្នកដឹកនាំដែលមានព្រមវិហារធម៌អ្នកដឹកនាំដែលត្រូវការការយល់អំពីការតម្រូវការរបស់ប្រជាពលរដ្ឋហើយរឿងការពិចារណាផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងតម្រូវការខ្ញុំមើលឃើញថាមិនថាស្ត្រីនិងបុរសយើងត្រូវការចូលរួមឲ្យដូចគ្នាដើម្បីឲ្យការឆ្លើយតបអំពីតម្រូវការនោះវាមានតុល្យភាពមានសមមាត្របើមិនបើយើងឲ្យមានតាមមជ្ឈៀងច្រើនជាងលើសលប់វាធ្វើឲ្យបាត់បង់សម្លេងខ្ញុំទៅមានការលំបាកនៅខាងក្នុងនឹងដែរបាទឆ្នាំកន្លងទៅនេះដែរគេអង្កេតឃើញចលនាសកលមួយឈ្មោះថា Me Too ដែលបណ្ដាលនារីបរោះទូទាំងពិភពលោកបានប្រើប្រាស់បណ្ដាញសង្គមដើម្បីបើកកកាយនៅរឿងរ៉ាវនៃការរំលោភបំពានផ្លូវភេទដែលកើតឡើងចំពោះពួកគាត់តើសម្រាប់កញ្ញាផ្ទាល់យល់ឃើញយ៉ាងដូចម្តេចដែរចំពោះចលនាសកលមួយនេះបាទ
វាជារឿងសំខាន់ពីព្រោះអីវាបានបង្ហាញឲ្យឃើញថាស្ត្រីចាប់ផ្ដើមក្លាហានហ៊ាននិយាយរឿងដែលគេប៉ះពាល់ដល់គាត់ពីព្រោះអីកន្លងមកនៅពេលដែលមានរឿងអំពើហិង្សារឿងការរើសអើងការបៀតបៀនគឺយើងចង់ឲ្យស្ត្រីក្លាហានក្នុងការទំនាយរឿងនេះវាមិនមែនជារឿងខ្មាស់អៀនក្នុងការទំនាយឬអត់រឿងរបស់ខ្លួនដែលខ្លួនជួបប្រទេសទេក៏ប៉ុន្តែគឺជាការប្រាប់គឺជារឿងរ៉ាវមួយដែលមានឥទ្ធិពលគឺជារឿងរ៉ាវមួយដែលសំខាន់នៅពេលដែលមនុស្សម្នាក់ប្រមូលភាពក្លាហានរបស់ខ្លួនឯងនិយាយទៅកាន់អ្នកដទៃទៀតថាខ្លួនឯងក៏មានរឿងនឹងកើតឡើងដែរខ្ញុំដឹងថារឿងនេះវាមិនងាយស្រួលទេក្នុងការឲ្យអ្នកណាម្នាក់ហ៊ាននិយាយរឿងរ៉ាវដែលគួរឲ្យឈឺចាប់នេះឬមួយក៏អីប៉ុន្តែនៅពេលដែលយើងមិនហ៊ានខ្លាហានក្នុងការនិយាយនេះហើយធ្វើឲ្យអ្នកដែលប្រព្រឹត្តនឹងកាន់តែបានចិត្តពីព្រោះឲ្យគាត់ដឹងថាអ្នកដែលគាត់ទទួលរងនឹងមិនហ៊ាននិយាយទេព្រោះឲ្យគិតថាវាប៉ះពាល់កិត្តិយសវាអីយើងមិនទៀមទាឲ្យគាត់ទម្លាយរឿងឯកជនភាពរបស់គាត់ឲ្យដល់ណាដល់ណីឲ្យជ្រាលជ្រៅមួយក្អីមិនតែយើងសង្ឃឹមថាគាត់នឹងអាចចែករំលែកអំពីបទពិសោធន៍ដែលគាត់រងគ្រោះព្រោះឯនៅក្នុងចលនា Me Too នេះគឺអត់ចាំបាច់យុទ្ធនាការ Me Too នេះគឺអត់ចាំបាច់តរតែយើងណាបាននិយាយឈ្មោះខ្លួនឯងហ្មងឬមួយក្អីហ្មងយើងអាចទៅសេជារឿងរ៉ាវរបស់អ្នកណាក៏បានដែលអាចលាក់ឈ្មោះលាក់អីក៏បានដែររឿងទី1វាបានបញ្ជាក់ពិភពលោកថាអ្វីដែលពិភពលោកកំពុងតែអភិវឌ្ឍសេដ្ឋកិច្ចកំពុងតែអភិវឌ្ឍសង្គមកំពុងតែមានអាគារប្រងព្រឹត្តអីទាំងអស់គ្នាហ្នឹងមិនតែស្ត្រីនេះនៅក្នុងអាគារមួយដ៏ល្អស្អាតមួយហ្នឹងស្ត្រីនៅតែរងការបៀតបៀនអីផ្សេងផ្សេងដល់ឲ្យតដែលអញ្ចឹងទៅវាជា alert វាជាការដាក់ឲ្យឮថានេះជាសម្លេងរបស់ស្ត្រីដែលវានឹងមានកាត់ឡើងឬទី2ទៀតយើងចង់ប្រាប់តអ្នកថាប្រព្រឹត្តថាយើងឈប់ស្ងាត់ស្ងៀមហើយយើងនិយាយហើយយើងនឹងបំបាយអាភិបស្ងៀមស្ងាត់នេះហើយអញ្ចឹងនៅពេលដែលយើងបំបាយភាពស្ងៀមស្ងាត់នេះដូច្នេះអ្នកឯងលែងធ្វើវាបានតាមចិត្តដែលអ្វីអ្នកឯងគិតថាខ្ញុំនៅស្ងាត់ស្ងៀមទៀតហើយហើយបើខ្ញុំមិននិយាយក៏មានបងប្អូនស្រីអ្នកដតីទៀតនឹងនិយាយដែររឿងនេះនឹងមិនស្ងប់ស្ងាត់រឿងនេះនឹងមិនចប់បាទសំណួរចុងក្រោយរបស់ខ្ញុំគឺថាតើក្នុងនាមកញ្ញាជាសកម្មជនដែលធ្វើការលើបញ្ហាសិទ្ធិនារីតើកញ្ញាមានសារអ្វីផ្ញើជូនប្រិយមិត្តអ្នកស្ដាប់និងក៏ដូចជាមិត្តនារីនៅទូទាំងប្រទេសនិងទូទាំងពិភពលោកនាឱកាសទិវានារីអន្តរជាតិនៅឆ្នាំនេះបាទខ្ញុំសង្ឃឹមថាឆ្លងកាត់ពេលវេលាដ៏សែនលំបាកការប្រឈមជាច្រើនស្ត្រីនៅតែអាចដើរទៅមុខទៀតបានជាមួយនឹងភាពមោះមុតរបស់ខ្លួនឯងហើយភាពជាអ្នកដឹកនាំរបស់ស្ត្រីមិនមែនតរតែដឹកនាំមនុស្ស10នាក់20នាក់100នាក់ទេប៉ុន្តែភាពដឹកនាំរបស់ស្ត្រីយ៉ាងហោចមិនដឹកនាំអ្នកណាក៏យើងដឹកនាំជីវិតខ្លួនឯងសម្រេចលើជីវិតខ្លួនឯងដែរហើយនៅពេលដែលយើងមានភាពជាម្ចាស់នៅលើជីវិតខ្លួនឯងថាយើងសម្រេចថាយើងចង់ដើរផ្លូវណាពេលនោះហើយដែលយើងខ្លាចទៅជាអ្នកដឹកនាំប្រកបបន្តទៀតជំហានបន្តទៀតយើងចង់ដឹកនាំប្រមាណអ្នកទៀតនៅពេលដែលយើងច្បាស់ខ្លួនឯងថាយើងទៅនេះអញ្ចឹងសូមលើកទឹកចិត្តឲ្យស្ត្រីទាំងអស់ស្របពេលដែលមានផ្ជុះភ្លៀងជាច្រើនយើងនៅអាចទៅដើរកាត់ផ្ជុះភ្លៀងមួយហ្នឹងហើយបន្តដំណើរជីវិតរបស់ខ្លួនឯងសុបិនចុងក្រោយរបស់ស្ត្រីមិនមែនគ្រាន់តែជាការរៀបការគឺជាសុបិនចុងក្រោយប៉ុន្តែសុបិនចុងក្រោយរបស់ស្ត្រីគឺទៅធ្វើអ្វីដែលខ្លួនឯងចង់បាននៅក្នុងគោលដៅរបស់ខ្លួនឯងព្យាយាមធ្វើអ្វីដែលជាសមត្ថភាពទេពកោសល្យរបស់ខ្លួនឯងបញ្ចេញវាឲ្យអស់ដើម្បីជាសារៈប្រយោជន៍ដល់សង្គមគ្រួសារហើយជាពិសេសដឹកនាំជីវិតខ្លួនឯងផងដែរចាសូមអរគុណកញ្ញាសេនរិស័យដែលបានផ្ដល់កិច្ចសម្ភាសន៍ដល់ VOA បាទចាអរគុណច្រើនជម្រាបលាអស់លោកអ្នកទើបបានស្ដាប់បទសម្ភាសន៍រវាងលោកអូនឆេងប៉នៃ VOA ជាមួយកញ្ញាសេងរិស័យនៃអង្គការសិលាការអស់លោកអ្នកអាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដោយចូលទៅក្នុងគេហទំព័រយើងតាមអាសយដ្ឋាន www.khmervonews.com សូមអរគុណក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះអ្នកស្រីស៊ូពេជ្រដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចំណាបាទអរគុណលោកប៉ូជីនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានលុបចោលកិច្ចប្រជុំនានាដែលត្រូវបានកំណត់ធ្វើឡើងកាលពីថ្ងៃសៅរ៍ក្នុងប្រទេសកញ្ញាដោយសារតែលោកមានភាពមមាញឹកជាមួយនឹងការងារមួយចំនួននេះបើយោងតាមក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Steve Goldstein អ្នកនាំពាក្យក្រសួងការបរទេសដែលកំពុងអមដំណើរជាមួយលោក Tillerson នៅក្នុងទ្វីបអាហ្វ្រិកបានថ្លែងថាលោករដ្ឋមន្ត្រីមានភាពនឿយហត់បន្ទាប់ពីធ្វើការជាច្រើនរយៈពេលប្រមាណថ្ងៃនេះទាក់ទងនឹងបញ្ហាក្នុងប្រទេសដូចជាបញ្ហាជាមួយកូរ៉េខាងជើងហេតុដូច្នេះហើយបានជាលោករដ្ឋមន្ត្រីត្រូវលុបចោលការប្រជុំទាំងអស់នៅថ្ងៃសៅរ៍លោក Goldstein បានថ្លែងបន្ថែមថាលោក Tillerson រំពឹងថានឹងបន្តការងាររបស់លោកនៅក្នុងដំណើរទស្សនកិច្ចនេះនៅថ្ងៃអាទិត្យ
បន្ទាប់ពីកិច្ចប្រជុំជាមួយប្រធានាធិបតីកេនយ៉ាលោកអ៊ូហរូខេនយ៉ាតានៅក្នុងរដ្ឋធានីណៃរ៉ូប៊ីកាលពីថ្ងៃសប្តាហ៍កន្លងមកលោកធីឡាសិនបានកោតសរសើរដល់ការផ្សះផ្សានយោបាយរវាងលោកប្រធានាធិបតីកេនយ៉ាតានិងមេដឹកនាំគណបកប្រឆាំងលោករ៉េឡាអូឌីងហ្កាថាជាការបោះជំហានជាវិជ្ជមានឆ្ពោះទៅរកការផ្សះផ្សានៃការបែកបាក់នយោបាយនិងពុយសាសនៅក្នុងប្រទេសកេនយ៉ានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសបរិជនជាតិប៉ាឡេស៊ីនម្នាក់ត្រូវបានបាញ់សម្លាប់ដោយពួកទាហានអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍បន្ទាប់ពីមានការប៉ះទង្គិចគ្នាជាមួយពួកតាំងទីលំនៅថ្មីជនជាតិជីវីវក្នុងទីក្រុងណាប្លូសជិតតំបន់វេសបាំងនេះបើយោងតាមប្រភពពីក្រុមគ្រូពេទ្យនិងសន្តិសុខពួកសន្តិសុខប៉ាឡេស្ទីនបាននិយាយថាការប៉ះទង្គិចគ្នានេះបានចាប់ផ្ដើមឡើងដោយពួកអ្នកតាំងទីលំនៅថ្មីហើយបន្ទាប់មកពួកទាហានបានធ្វើអន្តរាគមន៍និងបានបាញ់ទៅលើជនជាតិប៉ាឡេស្ទីនមួយក្រុមអង្គការអន្តរជាតិក្រហមប៉ាឡេស្ទីនបានរកឃើញអត្តសញ្ញាណបុរសដែលស្លាប់នោះថាមានអាយុ22ឆ្នាំមកពីទីក្រុងយូរីហ្វអង្គការនេះបានឲ្យដឹងបន្ថែមថាយ៉ាងហោចណាស់មានមនុស្សម្នាក់ផ្សេងទៀតបានរងរបួសកងទ័ពអ៊ីស្រាអែលបាននិយាយថាជនជាតិប៉ាឡេស្ទីនមកពីទីក្រុងយូរីហ្វបានធ្វើដំណើរមកដល់តំបន់យីសាដែលជាតំបន់តាំងទីលំនៅថ្មីនិងបានបង្កឲ្យមានការប្រឈមមុខដាក់គ្នារវាងជនជាតិប៉ាឡេស្ទីននិងពលរដ្ឋអ៊ីស្រាអែលអ្នកនាំពាក្យទាហានបានប្រាប់ទីភ្នាក់ងារ AFP ថានៅពេលដែលទាហានបានទៅដល់កន្លែងកើតហេតុនោះការប្រឈមមុខដាក់គ្នាកំពុងកើតឡើងហើយក្រុមទាហានបានបាញ់ដើម្បីបំបែកពួកគេចេញពីគ្នាអញ្ញាធិបតីអេជូពីបានចាប់បញ្ជូនអ្នកកាសែតជនជាតិអង់គ្លេសឈ្មោះថា William Davison មកប្រទេសកំណើតវិញដោយសារតែមានបញ្ហាបានសម្គាល់អ្នកសារព័ត៌មានទីភ្នាក់ងារសារព័ត៌មានបានឲ្យដឹងថាលោក Davison អ្នកយកព័ត៌មានឲ្យសារព័ត៌មាន The Guardian ដែលពីមុនបានធ្វើការឲ្យសារព័ត៌មាន Bloomberg នោះកាលពីថ្ងៃពុធកន្លងទៅត្រូវបានអញ្ញាធិបតីបណ្ដេញចេញពីប្រទេសអេជូពីបន្ទាប់ពីត្រូវបានចាប់ខ្លួនរយៈពេល1ថ្ងៃនៅក្នុងស្នងការប៉ូលីសលោក Davison ដែលបច្ចុប្បន្នស្ថិតនៅក្នុងប្រទេសអង់គ្លេសបានបង្ហោះសារនៅក្នុងបណ្ដាញសង្គម Facebook ថាប្រទេសអេជូពីមិនបានចេញបានសម្គាល់អ្នកកាសែតឲ្យលោកបន្ទាប់ពីលោកបានឈប់ធ្វើការជាមួយសារព័ត៌មាន Bloomberg ហើយបានចាប់ផ្ដើមធ្វើការជាមួយសារព័ត៌មាន The Guardian កម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695